នេះអ្នកនរគ្នាអានេះរបស់លេងថ្មីហ៎អានេះយើងប្រភេទជាដៃហ្គេមដែលយើងដាក់នៅលើហ្នឹងហើយយើងមានកំណត់4ប៊ូតុង4ប៊ូតុងខាងលើនេះគឺយើងកំណត់វាបានអញ្ចឹងអាខាងក្រោមនេះយើងប្រើវាធម្មតាប៉ុន្តែយើងកំណត់ដូច scope ដូចបាញ់អីចឹងណាយើងកំណត់ឆ្កឹះនៅ4នេះបានហឹមឃើញទេអានេះខ្ញុំអាដោយសារអានេះខ្ញុំកំណត់កន្លែងម៉ាស់នេះអីអត់តន់ត្រូវអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាអាចយកឈាមយកអីទៅអង្គលដាក់លើនឹងតិចមកពេលយើងគ្រាន់តែចុចចុចមកវាបោកឈាមមកយើងអញ្ចឹងទៅឧទាហរណ៍ចានេះឧទាហរណ៍ scope ខ្ញុំហៅមនុស្សបាញ់សិនអានេះខ្ញុំតំតតេស្តទេអានេះវាបាញ់ទេអានេះអត់ទាន់ឃើញមនុស្សចាឥឡូវថាខ្ញុំឃើញមនុស្សពីចង្ងាយខ្ញុំគ្រាន់តែឆ្កឹះយកដៃយើងឆ្កឹះខាងក្រោយនេះឆ្កឹះមកមានប៊ូតុងឆ្កឹះមួយទៀតបាញ់ឃើញទេហឹមអានេះ scope អានេះបាញ់ចាអានេះយើងកំណត់បាន4 key យើងកំណត់បាន4 key សម្រាប់លេងវាអញ្ចឹងមកដុំហ្នឹង5 10វាមានដៃនេះមួយហើយបើសិនជាបងប្អូនទិញតាម TikTok គាត់ chat មកខ្ញុំ free ដៃសុំដៃឲ្យមួយទៀតហើយខាងក្រោយនេះមានកសែងត្រជាក់ដង្ហើមត្រជាក់ចឹងដង្ហើមត្រជាក់ហ្នឹង The glue wall. វាធ្វើឲ្យទូរស័ព្ទយើងត្រជាក់ឥឡូវឧទាហរណ៍នេះឥឡូវពេលគេកំពុងបាញ់នេះឃើញទេបើយើងលេងដៃធម្មតាយើងពិបាក scope ពិបាកអីចេះហឹមហឹមអញ្ចឹងណាយើងពិបាក scope អញ្ចឹងពេលបើយើងយកទៅដាក់លើដៃហ្នឹងវាមានដង្ហើមត្រជាក់នេះជួយទប់អានេះដង្ហើមនេះដង្ហើមតកកមានប្រទេសដៃហ្នឹងត្រជាក់ធ្វើឲ្យទូរស័ព្ទយើងត្រជាក់ហើយយើងដាក់ទូរស័ព្ទយើងចូលមក It's a long Lên way bàn. to the safe zone. Better get moving. គាត់ដាក់ប៉ុណ្្នឹងមកលេងបាន Skill and ហឹម strategy. អានេះឈ្នះបាត់ហើយ OK អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងជួបគ្នាវីដេអូក្រោយ។